មានរឿងអ្វីសុកសោកអ្នកនាងខាត់សុខេមបង្ហាញការជិះចាប់លឺរឿងមួយក្រោយឆ្លងកាត់26ឆ្នាំលឺវិធ័យសិល្បៈចង់ដឹងរឿងរាល់លំអិតបន្ថែមយ៉ាងណានោះសូមទស្សនាបន្តជាមួយនឹងខ្ញុំថ្មីថ្មីនេះមហាជនអ្នកលេងបណ្ដាញសង្គមមន្តថាប្រុសស្រីជិះច្រើនកំពុងតែនាំគ្នាចែករំលែកនិងស្វែងរកយុติធម៌ពាក្យពោលនឹងការរំលោភបំពាន គ្រុបរុកភៀបលើស្រ្តីគ្រុបរុកដោយក្នុងនោះត្រូវបានមហាជនបានលើកយកនៅមតិផ្សេងៗមកបញ្ចេញយ៉ាងណាមិញបើក្រឡេកទៅមើលក្នុងវិស័យសិល្បៈឯណោះវិញក៏ដូចគ្នាមហាជនក៏បានឃើញមានតារាប្រុសស្រីជាច្រើនក៏បានចូលរួមបញ្ចេញមតិក្នុងការលុបបំបាត់ការបៀតបៀនស្រ្តីដូចនេះដែរជាពិសេសគឺសិល្បៈករណីតែម្ដង ព <Sess> ្រ <Sess> ះនរោត្តមបាគ្រលែកទៅមើលតារាពហុជំនាញរៀបច្បងអ្នកនាងខាត់ស៊ូខឹមកាលពីយប់ថ្ងៃទី12ខែឧសភាឆ្នាំ2021កន្លងទៅនេះអ្នកនាងបានបង្ហោះសារមួយឃ្លាបង្ហាញពីជីវិតលើវិ th ័យសិល្បៈរបស់ខ្លួនអររយៈពេល26ឆ្នាំដោយអ្នកនាងមានរឿងរ៉ាវមួយដែលជាចាប់ខ្លាំងក្នុងនាមជាស្រ្តីអ្នកនាងខាត់ស៊ូខឹមបានរៀបរាប់ទាំង ក្តីសកសៅថាខ្ញុំដើរលូវវិធ័យសិល្បៈ26ឆ្នាំហើយរឿងអ្វីក៏ធ្លាប់ជួបដែរតែរឿងមួយដែលជួបហើយគឺចាប់បំផតគឺការមិនអោយតម្លៃលើមនុស្សស្រីយល់ពាក្យថាខុសរហូតទេចានេះគឺជាពាក្យពេចន៍ដែលអ្នកនាងខាត់សាខឹមបានបង្ហោះនៅក្នុងបណ្ដាញសង្គមទំនិញទំនង់ផងដែរតាក់តងទៅនឹងរឿងរ៉ាវនៃជីវិតដែលឆ្លងកាត់នៅលើវិធ័យសិល្បៈអរិយ្យពេ26ឆ្នាំ ហើយជាពិសេសដែរអ្នកនាងចង់បង្ហាញនោះគឺការមិនអោយតម្លៃទៅលើមនុស្សស្រីតែម្ដងទាក់ទងទៅនឹងប៉មីននេះក៏បានបញ្ចប់អរគុណព្រឹម្មិតដែលតែងតែនិយមគាំទ្រនៅលើសោន YouTube របស់នាងខ្ញុំប្រសិនបានលោកអ្នកចង់បន្តទទួលបានប៉មីនថ្មីថ្មីក្តៅក្តៅផាច់ផ្លែកហើយតួន tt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 t វិញវាពេកសំដីត្រង់ណាមិនសមរូបនោះក៏សំខាន់តែពេកទុះទុកជំនន់ផងដែរចាស់សមអូនក៏សូមជម្រាបលា